ពុកម៉ែបងប្អូនបន្ទាប់ពីស្ងាត់បាត់មួយរយៈសៀមនៅតែមិនចោលគំនិតក្នុងការឈ្លានពានចង់បានទឹកដីកម្ពុជានោះទេដោយរុស្ស៊ីថ្ងៃទី7ខែធ្នូឆ្នាំ2025នេះទាហានសៀមបានធ្វើការបាញ់ប្រហារមកលើទាហានកម្ពុជាដែលក្នុងនោះក្រសួងការពារជាតិកម្ពុជានៅរុស្ស៊ីថ្ងៃទី7ខែធ្នូនេះបានចេញនូវសេចក្តីប្រកាសព័ត៌មានដោយក្រសួងការពារជាតិកម្ពុជាបានធ្វើសេចក្តីប្រកាសព័ត៌មានពាក់ព័ន្ធទៅនឹងការពីរុស្ស៊ីថ្ងៃមិញនេះយោធាថៃបានបើកការបាញ់ប្រហារមកលើកងទ័ពកម្ពុជានៅប្រលានថ្មស្រុកចុងសាងខេត្តព្រះវិហារខណៈដែលភាគីកម្ពុជាមិនបានតបតទៅវិញទេលោកស្រីឧត្តមសេនីយ៍ឯកម៉ាលីសុជាតាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថានៅវេលាម៉ោងប្រមាណ 14:15 នាទីយោធាថៃបានបើកការបាញ់ប្រហារមកកងទ័ពកម្ពុជានៅប្រលានថ្មស្រុកចុងសាងខេត្តព្រះវិហារនៅក្នុងហេតុការណ៍បាញ់ប្រហារនោះទាហានថៃបានប្រើប្រាស់ប្រភេទកាំភ្លើងដៃកាំភ្លើងយន្ត B40 និងត្បាល់60ភ្លាមនោះកងទ័ពកម្ពុជាបានទំនាក់ទំនងទៅខាងភាគីថៃឲ្យបញ្ឈប់ការបាញ់មកលើកងទ័ពកម្ពុជាជាបន្ទាន់ព្រោះភាគីកម្ពុជាមិនបានបាញ់តបតទេក្រោយមកកម្លាំងយោធាថៃបញ្ឈប់ការបាញ់ប្រហារនៅវេលាម៉ោង 14:32 នាទីរសៀលនៅក្នុងអបតវហេតុនោះកងកម្លាំងកម្ពុជាមិនបានធ្វើការតបតនិងកំពុងបន្តតាមដានលើការវិវត្តនេះយ៉ាងប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់ខ្ពស់បំផុតជាមួយគ្នានេះកម្ពុជាបានជូនដំណឹងទៅក្រុមអ្នកអង្កេតការអាស៊ាន AOT អំពីអបតវហេតុព្រមទាំងគ្រោងនឹងស្នើឲ្យ AOT ធ្វើការស្រាវជ្រាវស៊ើបអង្កេតដើម្បីធានាបាននូវដំណាភាពយុត្តិធម៌និងភាពត្រឹមត្រូវដល់កម្ពុជាឆ្លៀតក្នុងឱកាសនោះកម្ពុជាបានបញ្ជាក់សារជាថ្មីនៃការបដិញ្ញាចិត្តយ៉ាងជាប់ជួនក្នុងការបដិញ្ញានឹងអនុវត្តតាមលក្ខខណ្ឌនៃបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមអំពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃប្រកបដោយសុឆន្ទៈនិងការទទួលខុសត្រូវខ្ពស់កម្ពុជាប្រកាន់ខ្ជាប់នៅការដោះស្រាយដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិក៏ដូចជាសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់ហើយប្រឆាំងនឹងការគំរាមកំហែងការប្រើប្រាស់កម្លាំងសម្ដៅស្វែងរកដំណោះស្រាយមួយដែលមានយុត្តិធម៌ត្រឹមត្រូវយូរអង្វែងស្របតាមច្បាប់អន្តរជាតិ